ាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដើម្បីបង្ហាញពុកម៉ែបងប្អូនទាំងអស់បាទនេះគឺជារូបភាពមួយដែលខ្ញុំដកស្រង់ដែលខ្ញុំបានទៅចូលរួមសិក្ខាសាលាបាទហើយនេះគឺជាកន្លែងចង្វាក់ផលិតកម្មផលិតជីទឹកបងប្អូនបាទហើយបន្ទាប់មកគឺយើងបានទៅមើលកន្លែងផលិតជីក្រពើបាទចឹងនេះគឺសកម្មភាពសិក្ខាកម្មទាំងអស់ដែលបានចូលរួមនេះកន្លែងផលិតជីក្រពើចឹងកន្លែងគាត់ធំមែនតើបងប្អូនបាទចឹងបងប្អូនទាំងអស់គ្នាអញ្ជើញតាមដាននៅសកម្មភាពទាំងអស់គ្នាបាទសម្រាប់ការទស្សនានៅវីដេអូនេះកុំភ្លេចបងប្អូនជួយ Subscribe និង Share វីដេអូនេះផងដើម្បី